អ្នកនរនេះដឹងទេថាខ្ញុំអត់មានដងផ្នែកសិល្បៈសោះឡើយជាពិសេសគឺសិល្បៈផ្នែកគំនូរគឺខ្ញុំពិតជាគូរូបអត់ស្អាតនោះទេប៉ុន្តែថ្មីនេះខ្ញុំបានរៀនគូរូបលេងជាមួយនឹងកូនរបស់ខ្ញុំក៏ចាប់ផ្ដើមមានសំណួរសួរខ្លួនឯងថាតើខ្ញុំពិតជាអត់មានដងផ្នែកគំនូរមែនទេខ្ញុំពិតជាអត់ចេះគូរូបសោះតែម្ដងមែនទេខ្ញុំក៏បានសាកល្បងស្រាវជ្រាវមើលហើយក៏ប្រទះឃើញសៀវភៅមួយដែលមានចំណងជើងថាអ្នកអាចគូររូបបានក្នុងរយៈពេល30ថ្ងៃដែលជាភាសាអង់គ្លេស You can draw in 30 days ខ្ញុំក៏បានចាប់អារម្មណ៍ជាខ្លាំងហើយខ្ញុំក៏ដាក់ផែនការថាខ្ញុំនឹងសាកល្បងប្រកួតប្រជែងជាមួយនឹងខ្លួនឯងរយៈពេល30ថ្ងៃហើយបូកជាមួយនឹងថ្ងៃចាប់ផ្ដើមគឺគួរតែ31ថ្ងៃបាទអញ្ចឹងថ្ងៃនេះគឺជាថ្ងៃមិនមែនជាថ្ងៃទី1ទេវាគឺជាថ្ងៃចាប់ផ្ដើមដំបូងហើយឥឡូវនេះខ្ញុំកំពុងតែកម្ដៅសាច់ដុំដៃសាកល្បងមើលបាទអញ្ចឹងនេះគឺជាចំណុចចាប់ផ្ដើមដំបូងនៅក្នុងសៀវភៅគឺគេចង់ឲ្យយើងសាកល្បងគូររូបដែលយើងនឹកឃើញរូបអ្វីក៏ដោយដែលនៅក្នុងចិត្តដែលយើងអាចសម័យបានណាហើយងាយអញ្ចឹងណាបើយើងចេះតែគូទៅយើងអត់ខ្វល់ថាស្អាតមិនស្អាតទេអ្វីដែលយើងនឹកឃើញយើងគូចេញមកបាទហើយគោលបំណងនៃការធ្វើបែបនេះគឺដើម្បីបង្វឹកខ្លួនឯងជាលើកដំបូងនិយាយទៅដើម្បីឲ្យយើងស្គាល់គំនូរខ្លួនឯងថាវាអាក្រក់បែបណាវាស្អាតបែបណាអញ្ចឹងថ្ងៃដំបូងហើយថ្ងៃចុងក្រោយគឺយើងនឹងគូរអាចនឹងគូររូបដដែលហ្នឹងហើយប្រៀបធៀបគ្នាថាតើទឹកដៃរបស់យើងអាចនឹងកើនឡើងយ៉ាងដូចម្ដេចដែរអញ្ចឹងណាឬមួយក៏ថានៅតែដដែលឬមួយក៏ប្រសើរជាងមុនអីអញ្ចឹងទៅក្នុងរយៈពេលដែលយើងសាកល្បង30ថ្ងៃហ្នឹងអញ្ចឹងយើងគូររូបអីក៏បានដែរឥឡូវខ្ញុំចេះតែគូតែទៅពីដែរទេខ្ញុំសម្រេចចិត្តថារូបទី1គឺគូររូបផ្ទះហើយរូបទី2ខ្ញុំនឹងគូររូបយន្តហោះរូបទី3ខ្ញុំនឹងគូររូបនំដូណាត់រូបទី4ខ្ញុំនឹងគូររូបបន្ទប់ទទួលភ្ញៀវយើងនៅក្នុងថ្ងៃដំបូងនេះគឺខ្ញុំគូររូបតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នាជួយតាមដានវីដេអូនេះដល់ចប់ហើយឃើញលទ្ធផលនៃរូបគំនូរលើកទី1របស់ខ្ញុំហើយនៅថ្ងៃស្អែកគឺយើងនឹងចូលរៀនថ្ងៃទី1បាទ